សម្ដេចជោហ៊ុនសែនប្រកាសផ្តល់ថវិកាចំនួន20,000ដុល្លារនឹងស្នើសុំព្រះមហាក្សត្រផ្តល់សិទ្ធិអាជ្ញាដល់កីឡាករ Thiago Teixeira សិង្ជិតប្រេស៊ីលនាំមកជូនដោយ Fesoon Express ជម្រើសនៃការដឹកជញ្ជូនដ៏ត្រឹមត្រូវសម្រាប់ដំណើរការអាជីវកម្មរបស់លោកនេះ Fesoon Express ជាដៃគូអាជីវកម្មដ៏អស្ចារ្យ ន <ti Effective West> ៅព្រឹកថ្ងៃទី8ខែមេសាឆ្នាំ2023សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសផ្ដល់ថវិកាចំនួន20,000ដុល្លារដល់កីឡាករប្រដាល់ Thiago Teixeira សញ្ជាតិប្រេស៊ីលជាមួយគ្នាដែរសម្តេចតេជោហ៊ុនសែនក៏បានបញ្ជាក់ឲ្យដឹងថាប្រសិនបើមិនខុសទាស់ផ្នែកផ្លូវច្បាប់នាមមួយរបស់ប្រេស៊ីលខ្ញុំនឹងស្នើទៅព្រះមហាក្សត្រផ្ដល់សិទ្ធិខ្មែរជូនកីឡាករ Thiago រឿងហាត់ដកខ្សែក្រវាត់នឹងហាំធៀโกមិនអាចប្រកួតព្រឹត្តិការណ៍ WMO លោកការីបារ៉េសអ្នករៀបចំកម្មវិធីប្រដាល់ Epic Fight Series ដែលផ្គូផ្គងការប្រកួតដណ្ដើមខ្សែក្រវាត់ WMO រៀងរាល់1ឆ្នាំម្ដងនៅខ្សែវៀន AKS Arena ប្រទេសអាល្លឺម៉ង់បានកំណត់យកកីឡាករដែលស្ថិតនៅក្នុងចំណោះសមាគមមួយថៃពិភពលោកតែប៉ុណ្ណោះហើយចំពោះកីឡាករធៀโกគាត់ គឺមកពីក្លឹបប្រដាល់ Super Ace មួយថៃនៅកោះសាមុយប្រទេសថៃដែលជាក្លឹបប្រដាល់មួយស្ថិតនៅចំណោះសមាគមមួយថៃស្ថាប័ន WMO បានចុះបញ្ជីក្នុងសមាគមប្រដាល់មួយថៃកាលពីឆ្នាំ2011ស្របពេលដែលសមាគមប្រដាល់ថៃនេះបានបង្កើតឡើងតាំងពីឆ្នាំ1983ដោយមានលោកឆៃណាវតសេរីសំផាន់ជាប្រធានលោក អារុនសេរីសម្ພັນជាអនុប្រធាននៃលោកស្រីចេតសេរីសម្ພັນជាអកេលិក widehat កាមួយថៃប្រកាសនឹងផ្សព្វផ្សាយទៅកាន់ពិភពលោកជាង50ប្រទេសដោយក្នុងនោះបានចូលជាសមាជិកពេញលេខ50ប្រទេសនៅលើពិភពលោកក្រោយកីឡាករធាគូឈ្នះខ្សែក្រវាត់អកេលិក widehat កាសមាគមប្រដាល់មួយថៃពិភពលោកដែលស្ថិតនៅក្នុងចំណោះ KMA របស់ប្រទេសថៃបានងើឆ្ងល់ហេតុអ្វីធាគូវាយតំណែងគុនខ្មែរ ហើយរឿងរ៉ាវបានចម្រូងចម្រាសរវាងអ្នករៀបចំកម្ពុជា Epic និងស្ថាប័ន WMO ហើយត WMO បានប្រកាសហាមកីឡាករ Thiago មិនអោយចូលរួមប្រកួតក្នុងព្រឹត្តិការណ៍ WMO ជារៀងរហូតក្រោយកីឡាករប្រេស៊ីលប្រកាសខ្លួនវាយតម្ងន់គុណខ្មែរ សម្រាប់លក្ខថាចំពោះស្ថាប័ន WMO នេះបានដាក់បញ្ចូលកីឡាករកម្ពុជាធឿនធេរាដែលបានឈ្នះខ្សែក្រវាត់ Thai Fight ក្នុងការប្រកួតកម្ពុជា Thai Fight King of the Muay ហើយត្រូវបានដាក់ឲ្យឈរលេខ2ក្នុងតារាង WMO Champion and Ranking ទម្ងន់72.50គីឡូក្រាម